มันดังทานในขนมเตียงทมอนังมีนไอเก๋บางปอนยังไงก็บานรอคืนโทประมวยบางปอนในขนมเตียงทมอแต่มีนราชนาบอดใบโบราณดสระสะอาดมวยบางปอนยังไงสุดท้ายวัตถุมีนนำไหลบางปอนសូមស្វាគមន៍មកកាន់វីដេអូថ្មីហើយក៏សូមស្វាគមន៍មកកាន់ Channel TRC ហើយនិង Page ផ្លូវការ TRC បងប្អូនថ្ងៃនេះដែរ Admin មានវីដេអូថ្មីប្លែកមកចែកជូនពុកម៉ែបងប្អូនទៀតហើយបើចង់ដឹងថាវីដេអូហ្នឹងជាវីដេអូអីកុំភ្លេចតាមដានជាមួយ Admin ទាំងអស់គ្នាបងប្អូនហើយកុំភ្លេចជួយ Like ជួយ Share និង Subscribe និងដាក់រូបកណ្ដឹងក៏ដូចជាជួយ Follow Page ដើម្បីបានវីដេអូថ្មីៗពី Channel TRC បងប្អូនហើយវីដេអូនេះដែរគឺជាវីដេអូស្វែងរកកំណាប់បងប្អូនហ្នឹងហើយអញ្ចឹងគឺកំណាប់នេះគឺកំណាប់នៅស្រុកគេបងប្អូនហ្នឹងហើយគេកប់ទុកនៅក្នុងផ្ទាំងថ្មបងប្អូនអញ្ចឹងគាត់ក៏ធ្វើការជីកកោះកកាយថ្មទាំងដុំធំបងប្អូនហ្នឹងហើយកំណាប់នីមួយគឺកើតចេញពីការកប់រក្សាទុកព្រោះដោយសារសម័យមុនគឺមានសង្គ្រាមក៏ដូចជាมันមាននៅបច្ចេកវិទ្យាក៏ដូចជាមាននៅធនាគារឬក៏កន្លែងដែលទុកសុវត្ថិភាពក្រៅពីយកមកកប់នៅក្នុងដីឬក្នុងថ្មលើភ្នំក្នុងទីទួលប្រាសាទអីផ្សេងអញ្ចឹងណាបងប្អូนគឺកំណាប់គឺកើតចេញពីមនុស្សយើងទេគឺជាអ្នកកប់អញ្ចឹងណាបងប្អូនព្រោះដោយសារគាត់មាននៅទុកតរៈអីផ្សេងគឺมันអាចយកទៅទុកនៅណាបានមានតែយកមកកប់អញ្ចឹងណាបងប្អូនហើយកំណាប់នឹងដែរគឺមិនមែនមានតែនៅប្រទេសគេបងប្អូននៅប្រទេសយើងក៏មានដូចតែគ្នាដែរបងប្អូនប៉ុន្តែគាត់ថាកំណាប់យើងនីមួយគឺកប់តាំងពីសម័យបព្វបុរសឬក៏សម័យដូនតាយើងឬជាអ្នកមានស័ក្តិយុអីផ្សេងដែលគាត់កប់រក្សាទុកព្រោះអត់មានកន្លែងដែលអាចរក្សាទុកសុវត្ថិភាពក្រៅពីយកទៅកប់សម័យនោះគឺมันមានបច្ចេកវិទ្យាដូចបច្ចុប្បន្នហ្នឹងបងប្អូនអញ្ចឹងក្រៅអំពីយកទៅកប់នៅក្នុងដីឬក៏ដាក់នៅក្នុងថ្មកប់នៅតាមគល់ឈើឬក៏ទីទួលប្រាង្គប្រាសាទអីនានាអញ្ចឹងណាបងប្អូនហើយបើតាម Admin កាលពីនៅក្មេងៗធ្លាប់យាយតាចាស់ពីបុរាណគាត់ប្រាប់ថាកំណប់នេះគឺតែងតែមានម្ចាស់បងប្អូនហ្នឹងហើយប៉ុន្តែនៅស្រុកគេអត់មានអត់ដឹងទេប៉ុន្តែគឺនៅស្រុកយើងគឺជាទូទៅគឺតែងតែមានម្ចាស់ហ្នឹងហើយអញ្ចឹងរាល់កំណប់អីទាំងឡាយបើសិនជាយើងជាអ្នកអសប្បុរសមានន័យថាមិនមែនជាអ្នកសច្ចៈឬក៏គ្មាននៅបុណ្យបារមីអីទេគឺมันអាចទទួលបានកំណប់ហ្នឹងឯងបងប្អូនបើសិនជាអ្នកហ្នឹងគឺលោភលន់កំណប់ហ្នឹងនឹងបង្កទៅជាផលវិនាសទៅលើបុគ្គលនោះជាមិនខានបងប្អូនព្រោះដោយសារអ្នកដែលរក្សានៅកំណប់គឺសិតតែជាអ្នកទៀងត្រង់គឺមិនលោភលន់ហ្នឹងហើយគឺសច្ចធម៌បងប្អូនអញ្ចឹងបើសិនជាយើងមិនសច្ចធម៌គឺมันអាចយកកំណប់នឹងបានទេបងប្អូនទោះយើងយល់សពថាគេឲ្យកំណប់ទោះយើងទៅកោះក៏មិនអាចរកឃើញបានដែរបងប្អូនព្រោះដោយសារទៅលើយើងមិនមានបនបារមីគ្រប់គ្រាន់ក៏ដូចជាមិនមែនជាអ្នកសច្ចៈទៀងត្រង់គឺมันអាចយកបានទេបងប្អូនហ្នឹងហើយព្រោះកំណប់មួយគឺសិតតែមានទស្សបរមីក៏ដូចជាបារមីតាមថែរក្សាហើយ Admin ឮកាលពីក្មេងចាស់គាត់ប្រាប់ហ្នឹងគាត់ថាកំណប់តែងតែមានពស់ឬក៏មានផ្លូវងងឹតអីផ្សេងឬក៏បារមីដែលនៅថែរក្សានៅហ្នឹងបងប្អូនអញ្ចឹងណាมันអាចថាมันមានទេជាទូទៅកំណប់គឺតែងតែមាននេះអ្វីដែល Admin ធ្លាប់ឮចាស់ពីបុរាណប្រាប់ Admin ណាបងប្អូនហ្នឹងហើយខ្ញុំដឹងថាបងប្អូនបានដឹងបានឮក៏ដូចជាធ្លាប់បានចាស់គាត់ប្រាប់ដែរអត់ទេអញ្ចឹងណាបងប្អូនព្រោះកំណប់ហ្នឹងបើសិនជាយើងអត់មានបុណ្យបារមីដែលទទួលបានទេគឺនឹងបង្កជាផលលំបាកដល់យើងក៏ដូចជាពេលខ្លះអ្នកដែលលោភលន់វាទៅជាបង្កហានិភ័យទៅដល់អាយុជីវិតទៀតបងប្អូនព្រោះដោយសារគេមានអ្នកថែរក្សាអញ្ចឹងពេលណាតែយើងទៅយកនឹងមានអីមួយមកបន្លាចយើងហ្នឹងហើយដែលធ្វើឲ្យដូចចាស់គាត់ថានឹងអាចគីឡងយើងរហូតដល់យើងបាត់បង់វិញ្ញាណធំហ្នឹងហើយព្រោះជាទូទៅបើយើងមនុស្សយើងគឺរស់នៅគឺពឹងផ្អែកទៅលើវិញ្ញាណបើវិញ្ញាណធំ
mình nơi trong khuôn dương hái cứ nặng miền bành hai bằng ổn chẳng nó chỉ về lì trong cái bao dương này chẳng bỏ tập mà vinh cứ cầm nắp cứ bởi miền đắng cứ tay tại miền mà cha chẳng na bởi mà cha khi mình bàn mà vô rồi có chỉ sạch nhiệt hay sạch nhiệt nặng đai bởi sân chia mình miền ở bà mây mình miền ở bon mình men chỉ nè sẽ chạm tiếng trắng cứ bà chỉ miền bành hai bằng ổn này dương aiจะvô cầm nắp cái tập đá ba này bằng ổn này pro cầm nắp cứ về đại cái cáp cứ tay tại cái vừa cách cái đôi chia băng phải từ lừa bà mây đại cái score tăngประมาณนั้นคือหนึ่งชื่อมาช่วยตามถ่ายทราในกำนับกี่ได้กลับหนึ่งชั้นนะบางปอนคือมันแมนจีสอกคือกี่กลับแต่เตะบางปอนยังไงปูกำนับคือตายแต่เมียนเนี่ยถ่ายทรายังไงmình men chỉ mà cha rồi có chỉ tụt sờ mây ai rục rẽ này ta rồi có chỉ sạch ở xe là bự ấy xem để nơi tam thai ra xa chẳng là bằng bồn pro cà pi nơi nẹt đại miền chật sập ra nẹt để lụp lôn chẳng là bằng bồn là ngày chỉ từ tới cứ cái kháng kia nó cứ cái rụp nó bị sẽ trả tiếng trắng là ngày bằng bồn chẳng ní cứ chỉ vậy để admin đăng cà pi nơi khmer chaกอดบานปราบแอดมินจังนะบางปอนมันดังทากอดกะเหาะหรือกอดนี่ยัยสิกาเปิดได้โปรดสายแอดมินคือยัยตามกอดปราบได้จังนะบางปอนบัดซันสิขอตัวไอ้แอดมินส่งมาเจสายพ้องโปรแอดมินนี่ยัยตามchaปีโบราณปราบแอดมินได้นะไงโปรแอดมินก็มันดังฉบับจมวยนังเรื่องกำนับไอ้นังนาได้บางปอนนะไงคอนไปคละแอดมินบานสายชิริวคละประทายตีดโดยจีจ้าปีบารานกอดบานปรามจังนะมองปอนนะไงหายุงแต่เลจุ่มเนื้อในยืงเรียงคล้วนมองปอนนะไงหายจุ่มเนื้อนั่นได้คือเชื่อแต่ดาวปัญญามองปอนนะไงผู้แมนทาแอดมินยัยจังต้องเอาชื่อแอดมินให้มองปอนนะไงปันแต่กรอนแต่แอดมินใจสำเร็จในเอาไว้ได้แอดมินดังก็โดยจีแอดมินบานชัวจมวยนังเรื่องมวยจุ่มนูนให้มาชายชูนปกไม้บองปอนนังไงเปอร์เซ็นต์จีปกไม้บองปอนหรือก็บองปอนดังบันทามตีดช่วยปราบแอดมินพ้องนังไงพอแอดมินทัวร์วิดีโอนี้ล้างคือกลุ่มnó cứ đầm bày chai đầm lêในเอาไว้ได้แอดมินดังให้แอดมินใหญ่ตื้อเมียนคาชกอมชกงไอ้เซ็งนั่งไงแอดมินส่งมาเจสายตกมนพ้องมองปอนนั่งไงให้ยมนั่งตัวในกาดอลจีจำแนกดังปีปกไม้บองปอนแบบสันจีจังใจดำได้ไอ้คอมมันในขังกล่าวมาบองปอนนั่งไงให้มันต่อปีนั่งเต้บองปอนนั่งไงกอดเวกาก็บำบัดไอ้บานให้กอดกับตัวกาจะเจนมาบางปอนนี่คือเจรูได้สลอจะเจนปีมีบางปอนยังไงคือเมียนสเปียบใจจ้างบางปอนนี่มันดมแต่มันดองบางปอนรู้มวยปะอังนี่บางปอนยังไงคือสไตล์เจียววัตถุเมียนน้ำไหลบางปอนยังไงพอโยมาคับคือสไตล์เจียววัตถุกำรอให้มันดังตังปีตุสวัสดนาเมาเต้บางปอนยังไงบ่มีบางปอนน่ะดังช่วยขมันปราบพ้องบางปอนยังไงเฮ้ยนี่โดยจิกสายกระวัดบางปอนนี่จิกสายกระวัดมียังไงจังมันดังตังปีราชการนาเมาเต้บางปอนเฮ้ยมือเท่านี้สไตล์วัตถุเมียนน้ำไหลบางปอนยังไงคือสไตล์มือเต๋อสไตล์จิมมี่ให้บางปอนยังไงเมียนจิกเรืองยังไงในขนมนี่มาเท่านี่vì mình chơi rán mình tay vật thụ bờ rán cứ miền nằm lái bằng pôn tập bắn đấy cứ mình tay thế bằng pôn và sân chỉ giờ từ đã sạ mình ti khang ấy kia nó cứ tay tầm miền ca đỏ đồ chỉ bạc cãi xem chẳng nào bằng pôn là ngày nè mình đăng thải cái lái bằng pôn này mình mới tự squat đá là ngày đôi chỉ chơi càng phong nâng đôi chỉ pe nhá chỉ côn pe đi mấy cái bằng pôn là ngàyบองปอนช่วยเขามันปราบพ้องถ้าเจียไว้ได้บองปอนยังไงแอดมินอัดสกอร์ได้ผู้นี้คือเจียวัตถุโบราณในสโลเก้บองปอนยังไงมันแมนในขนมสโลกยังเต้ผู้ในขนมสโลกยังคือมีอาจีดมหรือคือเจียรูเจียเปรี้ยปะเดมาคอไอ้เซนจังนะบองปอนหรือคือเจียเปรี้ยสำรัดไอ้อันนี้บางสันเจียกำนับ
ពីបរានពីបពៈបរោះពីសម័យមុនអញ្ចឹងណាបងប្អូនប៉ុន្តែបើនៅប្រទេសគេគឺភាគច្រើនគឺជាដុំមាសបងប្អូនហ្នឹងហើយព្រោះដោយសារប្រទេសគេគឺសម្បូរទៅដោយមាសអញ្ចឹងរាល់ការរកឃើញរបស់ពួកគេគឺសិតតែជាមាសបងប្អូនហ្នឹងហើយសិតតែជាមាសហើយនៅក្នុងពែងនេះចាំមើលនៅក្នុងហ្នឹងមានអីខ្លះបងប្អូនហ្នឹងហើយនេះគាត់ឆ្កឹះចេញមកបងប្អូនអូជាដុំដូចជាកណ្ដឹងទូចជាក្រង់បងប្អូនហ្នឹងហើយក្រង់យើងធ្វើក្រង់ដូចក្រង់ជើងអីយើងបងប្អូនហ្នឹងហើយវាមាននៅក្នុងហ្នឹងវាស្រោបដោយដុំទូចនៅក្នុងហ្នឹងកងទូចហ្នឹងហើយពេលដែលយើងពាក់ទៅឬក្រាំងអញ្ចឹងណាបងប្អូនហ្នឹងហើយនៅក្នុងនេះមកកូនពេងនេះបងប្អូនហ្នឹងហើយសិតតែជាមាសបងប្អូនហ្នឹងហើយនៅភ្លឺសចាញ់ចាំងនេះភ្លឺចាញ់ចាំងជាកណ្ដឹងតូចបងប្អូនហ្នឹងហើយអូខេបងប្អូនវីដេអូ admin មានតែប៉ុណ្្នឹងហើយបងប្អូនហ្នឹងហើយកុំភ្លេចជួយ like ជួយ share និង subscribe ដាក់រូបកណ្ដឹងchannel TRC បងប្អូនដើម្បីបានវីដេអូថ្មីពី channel TRC ក៏ដូចជា page Facebook TRC បងប្អូនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយជម្រាបលា